តកតងនឹងការទទួលទានទឹកដែលបងប្អូនប្រជាជនកម្ពុជាទាំងអស់ត្រូវដឹងទឹកដែលយើងអាចទទួលទានត្រូវតែជាទឹកស្អាតទឹករ៉ែអុកស៊ីហ្សែនទាំងដាំស្លោលាងបន្លែហើយគួរតែប្រើទឹកម្រេចខ្ញីគល់លក្រៃខួបរំដេងបន្លៃខ្ទឹមសប្រមាណមុខនឹងដាក់ដាំមកដាប់មកដាប់ដាំទៅមកកាសៀវបើសមាជិកគ្រួសារច្រើនដាក់2 3ក្តាប់ដាក់មួយឆ្នាំទៅហើយមួយថ្ងៃហូប3លីត្រក្នុងម្នាក់តែការទទួលទានទឹកនេះវាមានពេលវេលាវាដែលត្រូវទទួលទានកម្ដៅក៏ដូចគ្នាកម្ដៅនៅក្នុងខ្លួនរបស់យើង37អង្សាសេអញ្ចឹងទឹកក្តៅអ៊ុនអ៊ុនដែលមានកម្ដៅប្រមាណជា37អង្សាសេនឹងឯងជាកម្ដៅសមមាត្រមានតុល្យភាពល្អដែលយើងគួរហូបមួយថ្ងៃឲ្យបាន3លីត្រទឹកក្តៅពេកក៏មិនល្អត្រជាក់ពេកទឹកកកក៏មិនគួរទទួលទានរាល់ថ្ងៃដែរសូម្បីតែទឹកកកពេលដែលបងប្អូនហូបស៊ុបក្តៅក្តៅហូបទឹកកកភ្លាមក៏វាធ្វើឲ្យស្រួយធ្មេញស៊ុបយ៉ាងដែរក្តៅក្តៅពេកក៏មិនល្អឲ្យវាក្តៅអ៊ុនអ៊ុនក្តៅពេកក៏មិនល្អត្រជាក់ពេកក៏មិនល្អអ្វីក៏ដោយឲ្យតែពេកគឺមិនល្អទេប្រៃពេកហឹរពេកផ្អែមពេកជូរពេកវាផ្ដល់ទុក្ខទោសដល់រាងកាយវាដូចអញ្ជិញអញ្ចឹងកាលណាតែដាក់ផ្អៀងធ្ងន់មកចាហៀងវាបះជើងអញ្ជិញវាផ្ដល់ផលវិបាកមកដល់រាងកាយពេលវេលានៅក្នុងការហូបទឹកបងប្អូនត្រូវមានចំណេះដឹងនៅក្នុងការដឹងថាពេលណាគួរហូបពេលដែលចំពេលល្អតែម្ដងដែលហូបទៅវាផ្ដល់សុខភាពល្អដល់រាងកាយពេលភ្ញាក់ពីគេងភ្លាមបងប្អូនហូបមួយកែវ250មីលីលីត្រពេលងន់ទៅងូតទឹកបងប្អូនគួរតែហូបមួយកែវដែរ250មីលីលីត្រពេលមុនទៅហូបបាយ5ទៅ10នាទីបងប្អូនអាចហូប250មីលីលីត្រទៅ500មីលីលីត្រហូបបាយហើយហូបអាហារហើយមួយម៉ោងក្រោយមកតិចបំផុតកន្លះម៉ោងយ៉ាងតិចបងប្អូនអាចហូប250មីលីលីត្រហើយនឹងមុនពេលចូលគេងដែលបងប្អូនអាចហូប250មីលីលីត្រទៅ500មីលីលីត្រនេះគឺជាពេលវេលាសមស្របបំផុតជៀសវាងបងប្អូនហូបស្រាក្តៅហូបស្រាកម្រិតលើករេខ្ពស់ហើយទៅងូតទឹកត្រជាក់ដែលយើងឃើញហ្នឹងបងប្អូនទៅតាមដងទន្លេអីគាត់ចុះមុជទឹកបឹងទឹកទន្លេអីហ្នឹងគាត់ស្លាប់អស់ច្រើនណាស់ដោយសារប្រតិកម្មសម្ពាធឈាមហូបស្រាកំពុងតែក្តៅរោរៀលពេញខ្លួនគាត់ចុះទៅងូតទឹកវាមានប្រតិកម្មសម្ពាធឈាមមកពីហត់នួយហិហៈខ្លាំងក៏មិនត្រូវហូបតកកក៏មិនត្រូវទៅងូតទឹកភ្លាមដែរឬក៏ហាត់ប្រានហត់ខ្លាំងមកហូបតកកហើយបើភេទជ្ជៈដែលផ្អែមហើយខ្លះសេតកកយកមកហូបទៀតមានបងប្អូនខ្លះគ្រោះថ្នាក់រហូតដល់ស្លាប់ក៏មានដែរវាបុកភពទៅតែហ្មងជួយមិនទាន់ទេអញ្ចឹងបានដឹងអារឿងចំណេះដឹងតកតងការហូបទឹកប្រភេទទឹកដែលគួរហូបវាសុទ្ធតែជារឿងសំខាន់ដែលត្រូវដឹងទាំងអស់គ្នាក្រៅពីការហូបទឹកការទទួលទានដំណេកក៏សំខាន់ការទទួលទានដំណេកធម្មជាតិបង្កើតមកគឺទាំងមនុស្សទាំងសត្វសត្វមួយចំនួនមួយចំនួនទៀតវាអត់ដេកយប់ទេតែសត្វមួយចំនួនដេកយប់ដូចជាមាន់ទីអីជាដើមចំណាំមើលតែព្រះអាទិត្យលិចគឺវាចាប់ដើមមីមីរដេកមនុស្សយើងដូចគ្នាធម្មជាតិបង្កើតមកពេលព្រះអាទិត្យលិចគឺពេលយើងគេងពេលព្រះអាទិត្យរះគឺពេលយើងភ្ញាក់តែរាល់ថ្ងៃដោយសារបច្ចេកវិទ្យាជឿនលឿនការកំសាន្តសម្បូរបែបអ្នកខ្លះដើរលេងទូទៅភ្លឺនឹងគឺវាប៉ះពាល់សុខភាពតែសួរតើអ្នកទាំងអស់គ្នាគេចផុតទេបើសង្គមបច្ចេកវិទ្យារីកចម្រើនបែបហ្នឹងគេចមិនផុតទេក៏កុំតែកុំឲ្យវារាល់ថ្ងៃយូរយូរម្ដងចឹងការសម្រាប់ឲ្យបានគ្រប់គ្រាន់នេះវាធ្វើឲ្យសុខភាពពិសេសសុខភាពគូក្បាលព្រោះយើងត្រូវថែរក្សាសុខភាពគូក្បាលកោសិកាគូក្បាលអាយុ100ឆ្នាំគេចាប់ដើមស្លាប់ខ្លាំងមែនទែនក៏ប៉ុន្តែការប្រើប្រាស់បើសិនជាយើងមិនសម្រាប់យើងប្រឹងហួសហេតុក៏ធ្វើឲ្យវាថមថយមុនអាយុកាល100ឆ្នាំដែរនឹងអ្វីដែរបានសិក្សាស្រាវជ្រាវមកតកតងជាមួយនឹងកោសិកាខួរក្បាលកោសិកាថ្លើមកោសិកាសួតកោសិកាលំពេងកោសិកាតាំងប្រមាណដែលខ្ញុំបានរៀបរាប់មកនេះគឺបងប្អូនត្រូវថែទាំឲ្យបានល្អសម្រាប់ឲ្យបានគ្រប់គ្រាន់បងប្អូនត្រូវដឹងថាម៉ាស៊ីនឡានម៉ាស៊ីនម៉ូតូនៅមានពេលប្រឡុតម៉ាស៊ីន
ហើយបើយើងប្រើប្រឆេះរហូតឬក៏យើងជីករហូតគឺគ្មានម៉ាស៊ីនណាធន់បានទេទោះបីម៉ាស៊ីនជប៉ុនល្អប៉ុណ្ណាក៏វាតែតែខ្ទេចខូចដែរវាឡោកខ្ទេចទាំងអស់តែមនុស្សយើងតាំងពីកើតរហូតដល់ស្លាប់តស្លាប់មិនប្រលត់យ៉ាងហោចណាស់ទោះបីជាមនុស្សយើងកេងក៏យើងដូចតែប្រឆេះក្រង់ទីយោដែរពួកបេះដូងនៅដើរសរីរាង្គជាច្រើននៅដើរនៅដំណើរការប្រព័ន្ធធាតុសំការពីរាងកាយរបស់យើងធ្វើការ24ម៉ោងលើ24ម៉ោងអញ្ចឹងមនុស្សយើងនេះគឺអត់មានពេលសម្រាកទេគឺយើងយ៉ាងតិចណាស់ក៏យើងប្រឆេះចោលបើគ្រឿងក្នុងរបស់យើងអត់សម្រាកសម្រាកមួយចំនួនច្រើនក៏អត់សម្រាកទេគឺដូចប្រឆេះក្រង់ទីចោលអញ្ចឹងដូច្នេះយើងត្រូវយកចិត្តទុកដាក់មើលថែទាំគិតគូរពីសុខភាពគ្រឿងក្នុងសរីរាង្គរបស់យើងយើងចេះថែទាំឡានម៉ូតូសាឡាញ់គ្រឿងយន្តតែទាំងអស់នឹងយកលុយទៅទិញបានសោះហើយមិនខ្វះទេជាងការ៉ាស់នឹងការធ្វើវាតែសរីរាង្គគ្រឿងក្នុងរបស់យើងឥឡូវទោះបីជាមានការវះកាត់ទោះបីជាវាថ្លៃឬក៏យើងមានលទ្ធភាពមានលុយធ្វើដូចបេះដូងយើងសិតតែ 50-60,000 ដុល្លារយើងអាចធ្វើទៅបានក៏ប៉ុន្តែសួរវាល្អដូចរបស់យើងធម្មជាតិទេវាមិនល្អទេហើយសួរតើការប្រើប្រាស់ក៏វាមិនទាន់ល្អដូចអភិនាយមកដែរអញ្ចឹងយើងត្រូវតែមានការថែទាំឲ្យបានល្អសម្រាប់ឲ្យបានគ្រប់គ្រាន់យ៉ាងតិចបំផុតក្នុងមួយថ្ងៃមួយយប់យើងត្រូវសម្រាកឲ្យបាន6ម៉ោងយ៉ាងតិចអញ្ចឹងចំណុចទី1ការហូបចុកបរិស្ថានចំណុចទី2ចំណុចទី3ការហូបទឹកចំណុចទី4ទទួលទានដំណេកមកដល់ចំណុចទី5ការសិក្សាអប់រំចិត្តដែលខ្ញុំនឹងនិយាយលម្អិតទៅវគ្គក្រោយទៀតទាក់ទងនឹងវគ្គព្រះពុទ្ធសាសនាពីព្រោះជាសាសនាដែលផ្ដោតសំខាន់ក្នុង 84,000 បឋមខណ្ឌដែលមានអង្គអរិយមគ្គទាំង8ជាផ្លូវដែលនាំសត្វលោកទៅរំលឹកទុកប្រះចាកពីអំពើបាបកសាងនៅអំពើជាកុសលធម៌កសាងបុណ្យហើយនឹងអប់រំសម្អាតចិត្តមនុស្សធ្វើដោយសាររូបចិត្តក៏ឈឺហើយពិបាកមើលណាស់ដូចនេះវិធីសាស្ត្រនៅក្នុងការអប់រំសម្អាតចិត្តធ្វើចិត្តឲ្យស្ងប់ធ្វើចិត្តឲ្យសោកសិក្សាជ្រៅរហូតដល់កសែធម៌ដែលស៊ីជម្រៅឈានឆ្ពោះមគ្គាទៅនិព្វានខ្ញុំទុកកម្មវិធីពេលវេលានេះនិយាយពីអាហារផ្លូវចិត្តនេះទៅក្នុងកម្មវិធីព្រះពុទ្ធសាសនានៅក្នុងឃ្លីបបន្តទៅទៀតបើនិយាយវាវែងណាស់ជ្រៅណាស់មកដល់ចំណុចទី6តាក់ទងនឹងកម្មជំងឺជាច្រើននៅស្រុកខ្មែរយើងរាល់ថ្ងៃក៏វាបណ្ដាលមកពីកម្មកម្មចាស់ហុចផលឬក៏អំពើផ្លូវងឹតដែលឥឡូវនេះមុនខ្មៅវាក៏ក្រើកឡើងគ្រប់ទិសទីទាំងអស់ការរកស៊ីកាច់កងគ្នាការព្យាបាទគ្នាវាមានគ្រប់ទិសទីទាំងរាល់ការជាអាហារបំពន់និងអសបុរាណពីខាងយើងខ្ញុំបងប្អូនមិនត្រឹមតែទទួលបានការថែទាំសុខភាពប្រចាំខែនោះទេគឺបងប្អូនថែមទាំងបានចូលរួមជួយដល់ប្រជាជនខ្មែរដែលមានលទ្ធភាពដើម្បីថែទាំសុខភាពផងដែរ